Đó là sẽ mua tánh đó việc bằng con mà nè sẽ mua tánh đó mà nè
บาดบางปอนตัวนี้เป็นได้ยังเบาสมบัติสกูซอระบายยังบานสะอาดบาดได้บางปอนจังให้ยังจับดามหยกหมักจัดใดนี่ใจเนี่ยบางปอนจัดใดใจเนี่ยสะอาดตัวจำยังหยกตัวเลี้ยงบางยังเลี้ยงให้ยังบ่บะจัดมาลองติดจังเลี้ยงปีใบซารัตอยู่จังบางปอนจังให้ยังจัดให้จำหยกตัวเลี้ยงจังนะมาบรรทบไปยังบกสกูซอยยังรวยให้ยังจับดาวหมกปูดเต้าดำใบหยกมาซาวหรือบ่าวเวียบางตัวปูดแบบนี้เขาบางคนดำใบเวียบานมาซาวไปจะยังปูดแบบนั้นบาดบางปอนออกนี้มันต่อไปยังปูดโยตึกมาซาวระบายยังรวยหายคือจะกูซอระบายยังบางปอนจังยังหยับดังมาตรองแต่มาดองเต้าให้สำหรับจะกูนี้ได้บางปอนคือขยมบกปีใบซายังปูดมาซาให้ยังบกมาซาเตียจังนะดำใบเอาวีออกมาซาวปันไตยมอัดถอดจานเดซาไปซ้ำยำจานเป็กคือยมถอดแต่มาดองยัวบางปอนมาอะไรยังหยับดังตรองแต่มาดองเต้า
បាទបងប្អូនយើងត្រង់ឲ្យអស់កំតិចកំទីអញ្ចឹងហើយយើងទុកម្សៅរបស់យើងនេះហ្នឹងហើយថាម្សៅត្មងទៅព្រោះថាអានេះវាដូចតែម្សៅដែរអញ្ចឹងណាយើងពូតបានមកគឺដូចម្សៅអញ្ចឹងបងប្អូនប៉ុន្តែយើងទុកឲ្យវារងទៅក្រោមអស់ហើយពេលដែលវារងគឺម្សៅវារងទៅក្រោមអស់ហើយនៅសល់តែទឹកដល់ពេលហ្នឹងយើងយកទឹកចាក់ចោលបងប្អូនហើយរយៈពេលទុកគឺយើងទុកពី15នាទីទៅ20នាទីអញ្ចឹងណាបងប្អូនហ្នឹងហើយមកឥឡូវយើងទុកសិនទៅគឺយើងឲ្យទឹករងថ្លាបែបហ្នឹងបងប្អូនហើយយើងចាក់ទឹកលើនឹងចោលយើងយកម្សៅអញ្ចឹងណាមកឥឡូវយើងចាប់ផ្ដើមចាក់ចោលតែម្ដងទៅនេះបងប្អូនឃើញអត់ជាតិទឹកគឺវារងមកលើទាំងអស់ចំណែកឯជាតិម្សៅវិញគឺវានៅខាងក្រោមបងប្អូននេះឃើញអត់នេះបងប្អូនឃើញអត់នេះដូចតែម្សៅអង្ករចឹងបងប្អូនប៉ុន្តែរសជាតិវាគឺឆ្ងាញ់ខ្លាំងជាងម្សៅអង្ករតាមពិតខ្ញុំចាក់ទឹកនេះគឺខ្ញុំចាក់ឲ្យអស់ទេទឹកនេះបើយើងចាក់ឲ្យអស់ក៏បានដែរព្រោះថានេះវារងនៅតែក្រោមទេយើងទុកទឹកហ្នឹងដើម្បីយកទៅរងាស់ធ្វើនំរបស់យើងណាបងប្អូនហើយបើទឹកបន្តិចពេកយើងអាចថែមទឹកផ្សេងទៀតចឹងណានេះយើងធ្វើអញ្ចឹងមកដើម្បីចាក់ចូលក្នុងឆ្នាំងយើងមកឥឡូវយើងចាក់ចូលឆ្នាំងតែម្ដងទៅចាក់ចូលមកបងប្អូននេះយើងចាក់ចូលអញ្ចឹងហើយយើងដាក់គ្រឿងយើងជាបន្តទៀតគឺខ្ទិះដូងបងប្អូននេះខ្ទិះដូងយើងដាក់ចូលមកបាទបន្ទាប់ពីយើងដាក់ខ្ទិះដូងហើយយើងដាក់ស្ករបន្តិចមកបងប្អូនដោយសារតែម្សៅរាងតិចដែរអញ្ចឹងខ្ញុំដាក់ស្ករតែកន្លះថង់ទេប្រហែលជាវា2ខាំកណ្ដាលព្រោះថាមួយថង់នេះគឺវាកន្លះគីឡូបងប្អូននេះអញ្ចឹងយើងដាក់តាពាក់កណ្ដាលមកកុំឲ្យវាផ្អែមពេកអញ្ចឹងណាពាក់កណ្ដាលមកហើយបន្ទាប់មកយើងដាក់អំបិលចូលបន្តិចទៅនិយាយរួមទៅគ្រប់បង្អែមទាំងអស់គឺយើងត្រូវតែដាក់អំបិលចូលបន្តិចដើម្បីឲ្យវាផ្អែមមុតល្អវាមិនឆ្លាមឬក៏ភ្លាវអីចឹងបងប្អូនដាក់ចូលមកនេះហ្នឹងហើយបន្ទាប់ពីដាក់ចូលហើយយើងចាប់ផ្ដើមលើកដាក់ចង្ក្រានដើម្បីយកទៅរងាស់វាឲ្យវារីងខ្លាយទៅជានំកបងប្អូនដាក់មកបាទហើយយើងកូរវារហូតទៅបងប្អូនទៅគេហៅថានំកូរគឺយើងកូររហូតទាល់តែឆ្អិនអញ្ចឹងណាបងប្អូនកូរមកណាមួយយើងកូរឲ្យវារលាយស្ករផងបាទនំកូរយើងចាប់ផ្ដើមខាស់ឲ្យបងប្អូននេះយើងកូរតែមួយភ្លាត់ទេគឺវាខាស់លឿនតែម្ដងលឿនជាងអង្គម្សៅអង្គយើងទៀតបងប្អូនបាទបងប្អូនឃើញថាយើងកូរនំរបស់យើងគឺឡើងស្អិតរមួតហើយអញ្ចឹងយើងចាប់ផ្ដើមដាក់សណ្តែកដីចូលតែម្ដងហ្នឹងហើយតាមពិតយើងដាក់សណ្តែកបាយបានត្រូវបងប្អូនប៉ុន្តែខ្ញុំអត់បានត្រៀមសណ្តែកបាយទុកដាក់អញ្ចឹងហើយខ្ញុំដាក់សណ្តែកដីតែម្ដងទៅយើងកូរមកឲ្យវាឈ្ងុយបាទបងប្អូនឃើញថានំកូរយើងឡើងស្អិតរមួតហើយគឺឆ្អិនហើយបងប្អូនអញ្ចឹងយើងចាប់ផ្ដើមដាក់ចុះតែម្ដងទៅតោះហើយយើងចាប់ផ្ដើមចាក់ដាក់តែម្ដងទៅបងប្អូនអត់ឡើងស្អិតរមួតតែម្ដងនេះអូជាប់ល្អមែនទេណាបាទបងប្អូននេះគឺជានំកូរយើងធ្វើពីសាគូសរបស់យើងណាមើលទៅទំនងណាបងប្អូនទោះតែវាអត់សូវរឹងទេបងប្អូនដោយសារតែខ្ញុំហ្នឹងធ្វើអត់សូវបានកម្រិតទឹកកម្រិតអីត្រឹមត្រូវចឹងណាដល់ពេលហើយវារៀង
ខុសបច្ចេកទេសតិចឯងបងប្អូនហ្នឹងហើយចាំវីដេអូក្រោយខ្ញុំធ្វើឲ្យល្អជាងហ្នឹងអញ្ចឹងណាប៉ុន្តែនិយាយពីរសជាតិវិញគឺឆ្ងាញ់ណាបងប្អូនមកចាប់ដល់ភ្លក់ទៅដោយសារតានេះវាទន់ជាងម្សៅអង្ករយើងបងប្អូនអញ្ចឹងហើយធ្វើទៅវារៀងទន់ឆ្អិតរមួតតែម្ដងណាបងប្អូននិយាយទៅក្លិនវាឈ្ងុយនេះបងប្អូនមើលណាស្អិតរមួតតែម្ដងមើលណា